្នងការខេត្តតកែវបន្តករណីបាត់ម៉ូតូញឹកញាប់ថាមកពីប្រជាពលរដ្ឋធ្វើប្រហែសជាការឆ្លើយតបទៅនឹងមតិរិះគន់ជាសាធារណៈតកតងទៅនឹងការបាត់ម៉ូតូញឹកញាប់នៅក្នុងខេត្តតកែវថាបដាមកពីសមត្ថកិច្ចដេកលក់នោះកាលពីម្សិលមិញលោកស្នងការខេត្តតកែវបានលើកឡើងថាគឺបណ្ដាលមកពីពលរដ្ឋធ្វើប្រហែសនោះទេលោកឧត្តមស្នេយត្រីអុកសំណាងស្នងការនគរបាលខេត្តតកែវបានឆ្លើយថាលោកទទួលស្គាល់ថាមានករណីលួចតែវាជាការធ្វើប្រហែសរបស់បងប្អូនប្រជាពលរដ្ឋទេសេចក្តីថ្លែងនេះបានធ្វើឡើងបន្ទាប់ពីមានករណីក្រុមចោរប្រព្រឹត្តវិធីយកម៉ូតូពីប្រជាពលរដ្ឋក្នុងខេត្តតកែវញឹកញាប់ជាស្ដែងកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2015វេលាម៉ោង 14:00 នាទីមានជនសង្ស័យ2នាក់ជិះម៉ូតូមួយគ្រឿងបានចូលមកលួចម៉ូតូសង់សេ125សេរីឆ្នាំ2015មួយគ្រឿងស្ថិតនៅក្នុងភូមិថ្លុងថ្លុកដូនតុំឃុំបានកាមស្រុកព្រៃកបាសខេត្តតកែវចេញទៅដោយសុវត្ថិភាពគ្មានការរំខានដល់សមាជិកនោះឡើយចំណែកករណីទី2កាលពីថ្ងៃទី8ខែធ្នូវេលាម៉ោង 8:00 នាទីជនសង្ស័យមានគ្នា2នាក់ជិះម៉ូតូមួយគ្រឿងគៀបយកម៉ូតូ Maxe 125សេរីឆ្នាំ2015ពីស្ត្រីម្នាក់នៅចំណុចភូមិត្រពាំងត្រាឃុំរវៀងស្រុកសំរោងទៅបានជំនាញករណីនេះលោកអ៊ូវណ្ណរិទ្ធអធិការរងទទួលបន្ទុកផ្នែកព្រហ្មទណ្ឌស្រុកព្រៃកប្បាសបានថ្លែងទទួលស្គាល់ថាបច្ចុប្បន្នករណីជនសង្ស័យចូលលួចម៉ូតូដោយប្រជាពលរដ្ឋលើកឡើងមែនហើយពេលនេះកម្លាំងរបស់លោកកំពុងស្រាវជ្រាវស្វែងរកចាប់ខ្លួនដូចគ្នានេះដែរលោកខុនយ៉ានអធិការរងទទួលបន្ទុកផ្នែកព្រហ្មទណ្ឌស្រុកសំរោងបានឲ្យដឹងថាបច្ចុប្បន្នជនសង្ស័យចំនួន2នាក់បានធ្វើសកម្មភាពយកម៉ូតូពីពលរដ្ឋមែនហើយមកដល់ពេលនេះកម្លាំងលោកនៅមិនទាន់កំណត់នៅមុខសញ្ញាជនសង្ស័យបាននៅឡើយនោះទេបាទនេះគឺជាការលើកឡើងរបស់ស្នងការខេត្តតកែវគាត់បញ្ជាក់ថាករណីបាត់ម៉ូតូកន្លងញឹកញាប់នៅក្នុងខេត្តនេះគឺដោយសារតែមានការធ្វើប្រហែសពីសំណាក់ប្រជាពលរដ្ឋចំណែកដោយការលើកឡើងរបស់គាត់ក៏ជាសារមួយរំលឹកទៅដល់បងប្អូនដែលមានម៉ូតូគឺមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ក៏ប៉ុន្តែយ៉ាងណាក៏ដោយប្រជាពលរដ្ឋគាត់ពេលខ្លះគាត់តាមមិនទាន់ពួកខាងចៅចៅនោះអត់ទេបាទអញ្ចឹងទេមានតែសមត្ថកិច្ចជំនាញទេដែលគាត់មានជំនាញច្បាស់នៅក្នុងការតាមដានចាប់ខ្លួនក៏ដូចជាបង្ការបង្ក្រាបក្រុមចៅទាំងអស់នោះអញ្ចឹងយ៉ាងណាក៏ដោយទោះបីជាគាត់ជំរុញឲ្យមានការប្រុងប្រយ័ត្នប៉ុន្តែក្នុងនាមអាជ្ញាធរមានសមត្ថកិច្ចគឺត្រូវមានកាតព្វកិច្ចការពារសុខសុវត្ថិភាពជូនប្រជាពលរដ្ឋបាទប៉ុន្តែគាត់មានប្រសាសន៍នេះក៏ជាការលើកដាស់តឿនដល់បងប្អូនប្រជាពលរដ្ឋដែលគាត់មានម៉ូតូប្រើប្រាស់នឹងត្រូវមានការប្រយ័ត្នប្រយែងបាទយើងកុំធ្វើប្រហែសយើងមានការចាក់សោឲ្យត្រឹមត្រូវយ៉ាងទៅបាទ